Hello everyone and chụp su bong bong tung ak nia ba mo choy mien tiet hai chmuoy nang ka update po mien kdai ko kok tae mdong chang samrap video ni phong dai ku admin nang tveu ka update ampi kam thi Weibo tiet hai dai to pi video mon dai admin ban update neu pi 3 mau mon ni chang ne tang ak nia bo kot chi chang dang hai tha ta knong ka update video thmey ni mien avai dai update thmey pi kam thi Weibo ta alo yeung te meu ka update thmey tang ak nia na tngai ti 27 khai 11 chnam 2022 ni neu velia maung 16:43 pm ពេលល្ងាចមិញនេះសៅចាន់បានមកដល់ទីក្រុងស៊ូចូវដោយសុវត្ថិភាពហើយហើយនេះគឺជាសកម្មភាពដែលសៅចាន់នៅចំណតឡានគឺក្លុំចិត្តតែម្ដងទាំងអស់គ្នាកកកើលើស្ដាយកាន់តែដូចកូនក្មេងហើយឡើងបិទចិត្តរោគផ្នែកមិនឃើញហ្មងហើយនេះគឺជារូបភាពថ្មីនៃឆាករបស់កម្មវិធី Weibo Vision Conference ដែលប្រព្រឹត្តទៅនៅថ្ងៃទី26ខែវិច្ឆិកាគឺនៅសល់តែមួយថ្ងៃទៀតទេទាំងអស់គ្នាមើលទៅឆាកហើយកំរាលព្រំក្រហមនៃកម្មវិធីគឺរំភើបខ្លាំងតែម្ដងទាំងអស់គ្នា តែអ្វីដែលកាន់តែពិសេសហើយគួរឲ្យចាប់អារម្មណ៍ខ្លាំងនោះតោះយើងមកមើលរូបភាពមួយចំនួនរបស់កាមេរ៉ាវូមែននិងកាមេរ៉ាមែននៅខាងក្រៅកម្មវិធីទាំងអស់គ្នាហេហេហេនេះគឺជាស្កេមភាពកាមេរ៉ាមែនកាមេរ៉ាវូមែនគឺច្រើនខ្លាំងមែនតើនៅខាងក្រៅនៃបរិវេណសន្តាគារដែលរៀបចំកម្មវិធី Weibo Vision Conference នេះយើងឃើញហើយពិតជាគួរឲ្យចាប់អារម្មណ៍ខ្លាំងមែនតើមកទាំងអស់គ្នាហើយគួរបញ្ជាក់ផងដែរថាកំឡុងពេលនេះគឺមានការផ្ទុះជ
trong chat tiếng nơi lơ page tiếng nơi trong YouTube គឺ មាន ការ សួរ ច្រើន មែន តែន តែ ម្ដង ហើយ សំណួរ នោះ សួរ ថា តើ Wang Yibo នឹង ចូល រួម កម្មវិធី Weibo Night ដែរ ឬ ទេ ហើយ សំណួរ មួយ ទៀត ដែល admin ទទួល បាន ច្រើន ដូច គ្នា នោះ គឺ សំណួរ សួរ ថា តើ Sao Chan បាន បញ្ជាក់ ជា ផ្លូវ ការ ថា គាត់ នឹង ចូល រួម ក្នុង កម្មវិធី Weibo Night នេះ ហើយ ឬ នៅ ហើយ សម្រាប់ សំណួរ នេះ ក៏ មាន Wang Yibo ដែរ ដែល គាត់ សួរ ថា តើ Wang Yibo នឹង បញ្ជាក់ ជា ផ្លូវ ការ ថា គាត់ នឹង ចូល រួម ដែរ ឬ ទេ អញ្ចឹង សម្រាប់ video មុន admin បាន update ជូន អ្នក ទាំង អស់ គ្នា ម្ដង ហើយ តើតង នឹង បញ្ជី ដែល official បាន ប្រកាស ជា ផ្លូវ ការ ដែល នឹង ចូល រួម កម្មវិធី Weibo Night អញ្ចឹង អ្នក ទាំង អស់ គ្នា អាច ទៅ មើល នៅ video មុន បាន ដើម្បី ឲ្យ អ្នក ទាំង អស់ គ្នា កាន់ តែ យល់ ច្បាស់ ពី video ដែល admin កំពុង តែ ធ្វើ នេះ អូខេ តា បង ប្អូន ទាំង អស់ គ្នា ដែល កំពុង តែ មើល video admin នេះ មាន ចម្ងល់ និង ឆ្ងល់ ដោយ fan ទាំង អស់ គ្នា ដែរ ឬ ទេ អញ្ចឹង បើ បង ប្អូន ទាំង អស់ គ្នា មាន ចម្ងល់ សូម comment នៅ video ខាង ក្រោម admin នឹង ធ្វើ ការ បក ស្រាយ លម្អិត ឲ្យ អ្នក ទាំង អស់ គ្នា នៅ video បន្ទាប់ ទៀត នេះ គឺ នៅ ថ្ងៃ ស្អែក អូខេ អូខេ អញ្ចឹង សម្រាប់ video update នេះ គឺ មាន តែ ប៉ុណ្ណឹង ទេ អរគុណ បង ប្អូន ទាំង អស់ គ្នា សម្រាប់ ការ ទស្សនា video admin ពី ដើម រហូត ដល់ ចប់ សង្ឃឹម ថា បង ប្អូន ទាំង អស់ គ្នា នឹង ពេញ ចិត្ត នៅ video នេះ ហើយ ជួយ admin នៅ video ក្រោយ Thank you everyone for you watching this video. Hope you can enjoy this video and see me next video. Bye bye guys. ជម្រាបលាបង ប្អូន ទាំង អស់ គ្នា